បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទនេះថ្ងៃរងចាំមកដល់ហើយបងប្អូនណាបាទចម្លាក់ថ្មីទើបតែមកដល់បងប្អូនណាមកលើកនេះមកបានតែ8អង្គទេបាទសាច់ស្នែងខ្ញុំកាត់ចុងនេះខ្ញុំកាត់ចុងចេញហើយខ្ញុំដាក់ឲ្យជាងឆ្លាក់មួយចំហៀងហើយមួយចំហៀងឆ្លាក់បានតែ8អង្គទេហើយនេះសាច់ដែលនៅសល់ណាបាទនេះសាច់ដែលនៅសល់នៅសល់បានប៉ុណ្ណេះកាលប៉ុន្តែអង្គនេះអាចឆ្លាក់បានទៀតនេះអាចឆ្លាក់បានទៀតនៅក្រាស់អាចឆ្លាក់បានហើយក៏ប៉ុន្តែយកមក8អង្គសិនណាហើយសម្រាប់ឃ្លៀចនេះគឺជាប្រភេទឃ្លៀចចាស់ភាសារបស់ខ្ញុំយូរហើយឆ្លាក់បានមួយអង្គទេគឺជាងគាត់កាត់កន្លែងនៅស្នាមចេញហើយគាត់ឆ្លាក់យកសាច់ស្អាតបាទនេះបកធ្លុះណាបកធ្លុះនៅបានប៉ុណ្ណេះហើយនៅបានមួយកង់នេះហើយនេះមួយចំហៀងនេះបាទហ្នឹងមួយចំហៀងនៅប៉ុណ្ណឹងបងប្អូនគឺសម្រាំងយកតែសាច់ស្អាតទេមកថ្ងៃនេះគឺខ្ញុំអត់បានរៀបរាប់ប្រវត្តិជូនទេបាទខ្ញុំគ្រាន់តែហៅជាព្រាមហ្នឹងហើយវាស់កម្ពស់ទំហំជូនបងប្អូនបាទសម្រាប់តួអង្គនេះដែរបាទសម្រាប់4អង្គខាងនេះបាទគឺជារចនាបថស្ដេចទេវតាទាំង4គេហៅលោកថាស្ដេចចតុមហារាជឬមួយក៏ស្ដេចទេវតាទាំង4ឬមួយក៏ហៅថាស្ដេចចក្របាលទាំង4ណាបាទអញ្ចឹងខ្ញុំលើកបង្ហាញម្ដងបងប្អូនបាទសម្រាប់អង្គទី1បាទនេះដោយសារខ្ញុំបើក flash ណាជាមួយខ្ញុំបិទ flash បាទនេះបើកប្រភពស្អាតខ្លាំងមែនតើបងប្អូនបាទពនាមរបស់ទ្រង់គឺព្រះបាទថាតរថៈណាបាទថាតរថៈបាទពនាមរបស់ព្រះអង្គបាទហើយសម្រាប់កម្ពស់ណាខ្ញុំបោះកម្ពស់មុនបាទសម្រាប់កម្ពស់បាន7ហ៊ុន2ស្ទើរបន្តិចបងប្អូនហើយសម្រាប់ទំហំបាទទំហំបាន35លីបាទ35លីបាទហើយសម្រាប់កម្រាស់ណាកម្រាស់បាន9លីទេបាទតែស្អាតល្មមស្អាតបងប្អូនដោយសារសាច់នេះផតនេះផតក្រោយណាបាទគឺចម្លាក់ផុសក្បាច់ច្បាស់ស្អាតមែនទែនបាទហើយសម្រាប់តួអង្គបន្ទាប់ណាបាទតួអង្គបន្ទាប់នេះដែរពនាមរបស់ទ្រង់គឺពនាមថាព្រះបាទវិរុទ្ធលហកៈបាទណាបាទវិរុទ្ធលហកៈបាទខ្ញុំបិទ flash ទេបងប្អូនណាបាទនេះមិនមែនព្រះវេស្សវណ្ណទេណាបងប្អូនកុំច្រឡំណាបាទព្រះបាទវិរុទ្ធលហកៈចូលពេលដែលខ្ញុំផុសរូបនឹងទៅខ្ញុំភ្ជាប់ជាមួយនឹងរូបប៉ាន់ណារូបប៉ាន់ខ្ញុំភ្ជាប់ទៅឲ្យបងប្អូនស្គាល់អីយ៉ាបាទសូមធ្វើការវាស់កម្ពស់ទំហំជូនស្អាតមែនតើបងប្អូនបានតែ8អង្គទេក៏ប៉ុន្តែគឺទឹកដៃគឺអស់ទាស់បាទសម្រាប់កម្ពស់បាន7ហ៊ុន2លើសបន្តិចបងប្អូនណាបាទស្នែងនេះមានអារម្មណ៍ថាហ៊ីកលើមិនកាលនេះបាន33ស្នែងនេះហ៊ីកដាលបងប្អូននេះហ៊ីកដាលនេះបាន33លីទំហំបាទហើយសម្រាប់កម្រាស់បាទណាកម្រាស់បាន12លីបាទកម្រាស់បាន12លីបាទស្អាតមែនតើអានេះខ្ញុំផុសវីដេអូ 4K តែខ្ញុំអត់ដឹងថាផុសទៅផុសចេញអត់ទេណាតែថតសិនបាទហើយសម្រាប់តួអង្គបន្ទាប់បងប្អូនតួអង្គបន្ទាប់នេះដែរគឺរចនាបថព្រះបាទវិរូបខៈណាវិរូបខៈនេះខ្ញុំបើកបិទ flash ឲ្យបងប្អូនមើលទឹកដៃគាត់បើកប្រភពស្អាតណាស់ជាងទឹកដៃអស់ទាស់តែម្ដងស្អាតណាស់បាទសម្រាប់តួអង្គនេះដែរគឺមានកម្ពស់ណាកម្ពស់បាន7ហ៊ុន2លើសបន្តិចតួអង្គនេះរៀងធំជាងគេបាទទំហំបាន37លីស្ទើរបន្តិចបាទទំហំណាហើយកម្រាស់បាន14លីកម្រាស់បាន14លីស្អាតមែនតើស្រឡាញ់ហើយក៏អរគុណជាងមកណាជាងគឺឆ្លាក់ទឹកដៃលំអិតមែនតើបាទហើយសម្រាប់រចនាបថចុងក្រោយនៃស្ដេចទេវតាទាំង4នេះគឺព្រះបាទកូវេរៈឬមួយក៏ហៅថាព្រះវេស្សវណ្ណបាទទ្រង់គឺគ្រប់គ្រងទិសទាំង4គ្រប់គ្រងពពួកទេវតាផ្សេងគ្នាបាទជាក់ជូនណាបាទអញ្ចឹងបានគេហៅថាស្ដេចចតុមហារាជបាទកម្ពស់បាន7ហ៊ុន1លីកន្លះបាទហើយសម្រាប់ទំហំនេះរៀងរួមក្រោមទំហំបាន33មើលខាងនេះមើល
33តែបួកខាងលើបាន34បាទ34ពូបាន34ណាបាទនេះខ្ញុំបិទ flash បន្តិចណែបងប្អូនណាបាទស្អាតមែនតើបងប្អូនបាទរងចាំយូរដែរក៏ប៉ុន្តែมันខកចិត្តនឹងការរងចាំបាទហើយសម្រាប់តួអង្គបន្ទាប់នេះវិញគឺញាក់សាច់បងប្អូនក្បាច់គឺល្អិតមែនតើខ្ញុំបិទ flash បានបងប្អូនមើលយល់ថាជារចនាបថអីណែព្រះវិស្ណុគង់លើគ្រុឌបាទណាគ្រុឌចាប់នេះបាទស្អាតមែនតើបងប្អូនបាទគឺក្បាច់ល្អិតមែនតើក៏ប៉ុន្តែគឺគាត់ចាក់មើលមកឲ្យផុសស្អាតតែម្ដងស្អាតខ្លាំងណាស់រចនាបថនេះខ្ញុំបាទជាឆ្លាក់មកទៀតហើយខ្ញុំនៅមានរចនាបថផ្សេងដែលជារចនាបថព្រះវិស្ណុគង់លើគ្រុឌនឹងដូចគ្នាបាទក៏ខ្ញុំឆ្លាក់មកទៀតដែរក៏ប៉ុន្តែយកប៉ុណ្ណេះមកសិនណាបាទសម្រាប់អង្គនេះក៏ពោះបាន6ហ៊ុន1បាទទំហំបាន43លីបាទកម្រាស់បាន11លីស្អាតណាស់បងប្អូនស្អាតណាស់ស្អាតមែនតើរកពីអីថ្លៃមិនបានហើយនេះសម្រាប់ខ្ញុំទេណាកុំឲ្យថាខ្ញុំចេះតែលើកទៅសារចម្លាក់ខ្លួនឯងបាទស្អាតមែនបងប្អូនស្អាតមែនស្អាតណាស់មករចនាបថអង្គនេះខ្ញុំឆ្លាក់មកលើកនេះទៀតគឺជាលើកទី2កាលពីមុនខ្ញុំឆ្លាក់ពីពៅដោះហ្នឹងដូចជាពៅដោះស្លែងគង់កាលខ្ញុំឆ្លាក់មកជើងមុនបាទតែឆ្លាក់មកដល់នេះគឺមានបងប្អូនជាវទៅតែម្ដងបាទរចនាបថអង្គនេះបងប្អូនអាចហៅបានថាព្រះអង្គពុទ្ធជ័យមហានាថឬមួយក៏ហៅថាព្រះអង្គជ័យពុទ្ធមហានាថណាបាទស្អាតមែនតើបងប្អូនហើយដូចនិយាយចឹងជាងគាត់បើកប្រភពស្អាតបងប្អូននេះអញ្ចឹងមិនខ្ញុំចេះតែបិទបើកប្រភពឲ្យបងប្អូនមើលណាបិទបើក flash ឲ្យបងប្អូនមើលស្អាតមែនតើហើយគ្រាន់តែមកដល់ដៃភ្លាមកិច្ចការទី1ដែលខ្ញុំត្រូវធ្វើបាទគឺខ្ញុំវាស់កម្ពស់ទំហំបាទខ្ញុំវាស់កម្ពស់ទំហំខ្ញុំវាស់ຂະຫນាតគឺຂະຫນាតត្រឹមត្រូវណាបាទនេះបាន7ហ៊ុន5លីកន្លះបាទហើយសម្រាប់ទំហំបាទទំហំបាន25លីកន្លះបាទហើយសម្រាប់កម្រាស់បាន18លីបងប្អូនបាទស្អាតមែនតើបងប្អូនស្អាតមែនតើបងប្អូនដែលមាននិស្ស័យអាចធ្វើការទំនាក់ទំនងឆាតចូល page ឬមួយក៏ account បានខ្ញុំវាស់ស្នៃបត់ធ្លុះអស់សិនឲ្យកាន់យកដៃបងប្អូនបាទរចនាបថអង្គនេះក៏រចនាបថព្រះវេស្សវណ្ណដែរបាទព្រះវេស្សវណ្ណឬមួយក៏ហៅថាព្រះបាទគោវីរៈនឹងឯងបាទតែនេះរចនាបថទ្រង់គង់អង្គុយណាបាទមានទាំងគង់ឈរមានទាំងគង់អង្គុយបាទអង្គនេះក៏សាងពីស្នែងកបីខ្មៅបត់ធ្លុះដែរបាទបញ្ជាក់ជូនជាសាច់ស្នែងរបស់ខ្ញុំផ្ទាល់ខ្ញុំដាក់ទៅឲ្យជាងឆ្លាក់ផ្ទាល់ណាខ្ញុំអត់មានទទួលតចម្លាក់ពីគេទេបាទអង្គនេះបានកម្ពស់បាន6ហ៊ុនបាទ6ហ៊ុនហើយសម្រាប់ទំហំវិញបាន33លីហើយសម្រាប់កម្រាស់បាន13លីបាទក្បាច់ល្អិតបាទណាក្បាច់ល្អិតទូចក៏ប៉ុន្តែគាត់ចាក់មកស្អាតច្បាស់បាទហើយសម្រាប់អង្គចុងក្រោយបាទណាអង្គចុងក្រោយនេះគឺជាប្រភេទសាងពីស្នែងកបីឃ្លៀចតែបញ្ជាក់ជូនមិនមែនឃ្លៀចបក់ធ្លុះទេបងប្អូនណាបាទឃ្លៀចនេះឃ្លៀចចាស់ភាសារបស់ខ្ញុំយូរហើយបាទសម្រាប់ឃ្លៀចនេះបាទឃ្លៀចនេះគឺបងប្រុសម្នាក់ជូនខ្ញុំណាបាទនិយាយឲ្យអស់តែម្ដងគឺបងប្រុសគាត់ជូនខ្ញុំហើយគេថាបងចង់ឆ្លាក់ដាក់ជាវអីក៏ឆ្លាក់ទៅឬមួយឆ្លាក់គ្រប់ខ្លួនឯងក៏ឆ្លាក់ទៅអញ្ចឹងជាតិពេលនេះក៏ឆ្លាក់តួអង្គព្រះអង្គផ្សាញ់មាបលាំងពេជ្រមួយអង្គយកមកហ្នឹងហើយខ្ញុំអត់ទាន់ច្បាស់ថាអង្គនេះតើជាវឬមួយក៏អត់ទេបងប្អូនបាទអញ្ចឹងខ្ញុំវាស់កម្ពស់ទំហំសិនហ្នឹងឯងព្រោះដោយសារតែតួអង្គស្នាក់សាងពីស្នែងកបីឃ្លៀចហ្នឹងខ្ញុំក៏រៀងខ្សត់ដែរបាទតួអង្គនេះបាន6ហ៊ុន2លីកន្លះណាបាទហើយសម្រាប់ទំហំបាន30លីបាទកម្រាស់បាន16លីកន្លះបាទសរុបមកគឺចម្លាក់ចូលលើកនេះគឺបានតែ8អង្គទេបងប្អូនណាបានតែ8អង្គទេបាទហើយចាំមើលខ្ញុំរោពេលខ្ញុំនឹងដាក់ផ្ញើទៅឲ្យជាងឆ្លាក់ទៀតនេះបងប្អូនស្នែងមកចំហៀងនេះខុសពីស្នែងដែលខ្ញុំថតមកទាំងសនំនោះណាបាទអញ្ចឹងនេះចុងនេះគឺចុងរបស់គូហ្នឹងណាហ្នឹងហើយអញ្ចឹងខ្ញុំនៅមកចំហៀងនេះទៀតសាច់ស្នែងបាទហើយសម្រាប់ទាំងសនំនោះគឺខ្ញុំដាក់ជាវទាំងសនំបាទអរគុណច្រើនពុកម៉ែបងប្អូនដល់គ្នាបាទមកត្រឡប់មកពីធ្វើការភ្លាមគឺថតបង្ហាញភ្លាមតែម្ដងបាទខ្ញុំក៏រងចាំយូរដែរហើយផ្ទះសាកមែនតើ
បាទអញ្ចឹងបញ្ជាក់ជូនបងប្អូនសម្រាប់បងប្អូនដែលមាននិស្ស័យគឺបងប្អូនអាចធ្វើការទំនាក់ទំនងឆាតចូល page ឬមួយក៏ account បានបងណា account របស់ខ្ញុំគឺ account អាត្រីស្ដេចបញ្ញាការពារ page របស់ខ្ញុំគឺ page ស្ដេចបញ្ញាការពារបងណាបាទអរគុណច្រើនពុកម៉ែបងប្អូនអរគ្នា